មែនសាយចូលនឹងចិត្តណាអូខេអ្នកអរគ្នាតាមប៉ុន្តែដូចខ្ញុំនិយាយយ៉ាងដោយសារតែអ្នកអរគ្នាទៅខ្វះពេលចង់ជួយ Stella ក៏ដូចចង់ឲ្យខ្ញុំធ្វើជួយដែរជាមួយ Stella ចឹងឥឡូវខ្ញុំបានធ្វើហើយដើម្បីបំពេញដីបំណងរបស់អ្នកអរគ្នាតោះថ្ងៃនេះយើងនឹងសុំមកបានបានថាយើងអង្គុយញ៉ាំហើយបងសួរសំណួរដែរតាមប៉ុតបងមិនសួរទេពួកគាត់អ្នកសួរអើចាំឲ្យយើងញ៉ាំសិនទេคนน้องเหรอไหนมาอันยูเลยคิดว่านั่งแม่อันดังไงยายนึกบ้องนะเจ้าไหนบ้องเอียนไปบ้องไปยายอัดใจញ៉ាំហូបពីមួយឯងមិនខ្ញុំមានក្បាលពោះខ្ញុំចង់អត់ក្បាលពោះហើយខ្ញុំញ៉ាំហូបខ្លាញ់ខ្ញុំខ្លាចធាត់ថើហ្មងណាគេមានក្បាលពោះអ្នកដែលផឹកប៉ាកែផឹកញ៉ាំទៅគឺសក់ក្បាលពោះហ្មងដោយសារឯគេវាជួយរំលាយចិត្តពលតែឥឡូវឈប់ចាំទីទៀតចាំបងនិយាយពីរឿងនោះឲ្យច្បាស់ដោយសារបងនឹងឲ្យឯងញ៉ាំតែឥឡូវញ៉ាំសិនឥឡូវញ៉ាំអត់អីណាអីណាអត់ធាត់ណាអីឆ្ងាញ់មែនណាគេណាធ្វើហ្នឹងម៉ាន់ថាដាក់ដឹងបងកាឥឡូវសុំជុំមួយបងស្អាតតោះហែមួយដល់តាមហ៎មួយដល់តាមបងមែនមួយដល់ឲ្យម៉ែលេរ៉ែជុំដល់ថ្នាក់លឺ10ហ៎មែនអឺអូនឯងប្រាប់ថាបងប្រាប់បងថាជួយចិត្តញ៉ាំមន់មែនបាទឥឡូវញ៉ាំមើលព្រោះបងតែញ៉ាំវិញបងជួយចិត្តដែរញ៉ាំមិនណាញ៉ាំមិនណាញ៉ាំឡើយយើងខ្ជូតពេកយើងយកឡុតសេឡា You don't understand ឡើងយ៉ាបងមានហ្គេមមើលលេងហ្គេមអីចង់លេងហ្គេមហ្គេមស្នេហាមិនដែរលក់ហ៎អីគេអូយថតលេងចាញ់អីខាត់ហ៊ានខ្លាំងអីអីនេះឥឡូវជាធម្មតាពេលដែលគេធ្វើមុខបាំងអញ្ចឹងបើសក់គេគេញ៉ាំហ្មងឲ្យលឺចប់ចប់តែបើយើងយើងចូលចិត្តយាយអញ្ចឹងឥឡូវបងចង់ឲ្យណែនិយាយតើតោះជាមួយប្រវត្តិស្នេហាឲ្យបងស្ដាប់តិចមែនណាហាមអីខ្ញុំមិនដឹងរ៉ៃថាចាស្រឡាញ់មើលផលតាអាយុមែន4-10មែនមូលហេតុអីបានស្រឡាញ់គេតែនឹងនៅតែនឹងតែក្មេងគេញ៉ែទៅលងស្រឡាញ់ៀបដល់អត់ដឹងស្រឡាញ់មើលផលរបៀបម៉េចគេទូចទូចទៀតទៀតអឺនិយាយច្រើនអឺគួយស្រឡាញ់គួរស្លាញ់ដូចមកចាក់ខាត់ខែចង់ញ៉ាំតាគាត់ចាក់ឲ្យឆ្ងាញ់ហើយនេះព្រួយមិនដល់បាញ់យូរដល់យ៉ាងដំណឹងថាមិនហល់មកមកទៀតមកទៀតហើយយល់ចាត់ដឹងឲ្យយើងឃ្លានទឹកអីយ៉ាងហើយមកទៀតហើយមកទៀតខែ sweet មកទៀតអឺឥឡូវមើលផ្នែកយើងចាំអាឡាយ៉ាហេតមើអាឡាយកមកបចុកណាអូខេអាឡាចង់ញ៉ាំអីហេតមកយកគេមកទេអាស្ពឡាសុំសុំមួយទៀតមកមួយថ្ងៃអាឡាញ៉ាំបានដងញ៉ាំពាកច្រើនញ៉ាំយប់ញ៉ាំយប់ច្រើនអត់ធាត់ទឹកដោះក្បាលពោះថយហ្មងនិយាយមែនណាឥឡូវបើសិនជាអូនឯងញ៉ាំស្វែនដេឲ្យបាត់ក្បាលពោះអូនឯងមានអីឲ្យបងតង់បានអីអើយញ៉ុំញ៉ុំថតអីកើតអីទេអូសុំមែនតើឥឡូវបបបាត់ក្បាលពោះខ្លួនឯងឲ្យឯងបងព្រួយបងអ្នកណែនាំខ្លួនឯងចង់បានអី That thing ចុះយល់ហើយយល់ហើយអូខេចាំខ្លួនឯងដឹងថា dad មួយបងហ្នឹងណាដោយសារតែអីគេដោយសារ skin swan swan day ហ្នឹងញ៉ាំទៅដឹងស្រក់ក្បាលពោះហ្មងអូខេ7ថ្ងៃចង់ចាំមើលខ្លួនឯងត្រូវញ៉ាំរាល់ថ្ងៃញ៉ាំមុនពេលចូលគេងអូខេបងមូនចូលគេញ៉ាំផ្លប់ញ៉ាំរងថ្ងៃមួយថ្ងៃរហូតដល់7ថ្ងៃដល់ថ្ងៃមកហើយញ៉ាំអីក៏អត់ក៏បានដែរញ៉ាំអីក៏បានដែរផឹកក៏បានដែរផឹកបានទៀតផឹកបានទៀតញ៉ាំសាច់ដូចឥឡូវហ្នឹងក៏បានទៀតអូខេហើយញ៉ាំយូរស្រក់គីឡូទៀតញ៉ាំអត់ពោះស្រក់ណែហើយបបាត់ដេធីងអូខេដល់អត់សាក់សៃមិនបានយូរឈឺណែឆ្លើយអាឡូយចែមានហ្គេមមួយទៀតលេងឥឡូវបងនឹងផុសនៅលើផេកបងតែតើអ្នកអរគ្នាមានសំណួរចង់សួរគាត់អត់សួរពីយើងពីអ្នកអត់ទេសួរណែសួរខ្ញុំចាំណែតើឆ្លើយនឹងអស់ហ្នឹងកុំកុហក
ปุ้ยมองด้านแถวไหนอ่ะด้านคอยแบบเจ้ามองช่วยฉันไหนถึงเครื่องเลยเสียไม่ดาราก่อนบ้านสู้ถ้าบ้องซ่าเมียร้องมัดมวยสเตลล่าเมียร้องถ้าโกนช่วยเดี๋ยวแล้วเนี่ยร้องเรียกกงท่าแต่โยมสู้คนไอ้มือกัดด้วยโยมหมดเมงเตียงก็สู้ได้เจ้าบาร้องบ้องซ่าล็อตเจ้าบาร้องเจ้าบาร้องไอ้เจ้าบาร้องมัดบ้องไอ้นั่งแกก็เจ้าบาร้องไม่เยอะละย้อนยิ้มเจ้าบาร้องที่ยืนทำแดงเจ้าบาร้องหรือบีมัดแกสู้ถ้าเจ้าบาร้องหรือบีมัดอย่างนั้นใช่ไหมเย้อันนั้นสมนุนไปด้วยแต่คนนี้ดิอะไรย้ายมาเจ้าบาร้องหรือบีมัดมัดរបៀបមកយ៉ៃព្រៀមបាយទី1របៀបមកយើងបងសាគួរឲ្យចូលចិត្តមិនចាប់អារម្មណ៍អូចាអូខេសូជាតឆេងលៀងគាត់សួរថាចាបងស្តេឡាស្រឡាញ់បងសាឡត់សួរអញ្ចឹងខ្ញុំសួរណែអើយសួរអញ្ចឹងគ្នាកូនស្រីហើយម៉េចមិនសួរម៉េចមិនសួរម៉េចមិនសួរខ្ញុំហើយទៅសួរគាត់អញ្ចឹងតើអូនឯងស្រឡាញ់បងអត់អញ្ចឹងខ្ញុំចង់ដឹងគាត់សួរអីអូយអូនឯងដាច់ធាម៉ែអូនខ្ញុំមិនស្គាល់ម៉ែអ្នកស្រឡាញ់តាអូអញ្ចឹងហ៎ជូលីគាត់សួរថាខូចម៉ែម៉េចអត់យល់បើគេសួរសួរតាមគេណាឥឡូវខ្ញុំមើលហេឥឡូវយើងមើលម្ដងម្ដងអូខេបងស្តេឡាមានចិត្តឬបងសាឡប់មានចិត្តមានចិត្តតាចិត្តអីចិត្តគួរចូលចិត្តបងសាគួរស្រឡាញ់ណាគេមានចិត្តសួរអូខេអើឡើងស្ភាបបរោះវីដេអូនេះចៃមួយដែរដែរលួចឆ្លាញ់បងស្តេឡាអត់កូនវាឈួយឆ្លើយហើយខ្ញុំមានដែរស្អប់ខ្ញុំមានដែរស្អប់គាត់ហើយអត់ទេមែនណាហើយអូនហើយមិនបានខើស្អប់មែនណាសូមបីតែអ្នកខមមិនហ្នឹងក៏ខ្ញុំអត់ទៅស្អប់ដែរឆ្លាញ់ទាំងអស់គ្នាហ្មងអេមែនទេគេសួរហាបងស្តេឡាបងឯងក៏ដឹងបងសាសាវ៉ាប៉ុណ្ណាហ៊ានយកគាត់ដែរយាយនិយាយទៅមនុស្សសាវ៉ាទីសងលើមនុស្សស្រីនឹងដែរតែមនុស្សស្រីនឹងគេស្លាញ់ប្រកបកាត់ម្នាក់នឹងឈប់សាវ៉ាឯងសំខាន់គាត់ស្លាញ់តែគេប្រកបកាត់ថារត់អូឃើញហើយ Does Stella has a crush on Hinsa បានន័យថាតើ Stella មានលួចស្លាញ់ Hinsa គាត់បាក់លួចស្រឡាញ់តាស្រឡាញ់ស្រឡាញ់អឺឥឡូវមើលគេចូលយើងទៅញ៉ាំហាងអត់ស្រឡាញ់មិនអត់ចូលចិត្តមិនយើងមិនចូលចិត្តមិនអូធម្មតាអញ្ចឹងមកនិយាយថាចូលចិត្តស្រឡាញ់មកកាមេរ៉ាមែនមែនទេតែគេឥឡូវមើលទៅប្រហែលមើលស្រឡាញ់អត់ខ្ញុំមើលមិនដឹងបើខ្ញុំអត់ស្រឡាញ់អត់ចូលចិត្តមិនស្មានស្មានអីមិនគេនឹងនិយាយហើយអីនៅមួយអញ្ចឹងយ៉ាងអូខេស្តេឡាខ្ញុំមើលវិញបាយមើលថ្ងៃវិញមិនបានមើលពីបងអូនឯងអាច3ចំនួនតើអូនឯងត្រូវមានអីឲ្យបងមានអីអត់ទាន់ដឹងទេអានោះគិតសិនយល់ទេពេលតែ dating លើក្រោយចាំប្រាប់ថាត្រូវធ្វើអីត្រូវ dating ហ្នឹងឥឡូវអូនឯងទៅប្រាប់បងមួយសិនណាចាំក្រោយបងឲ្យធ្វើអីអូនឯងត្រូវធ្វើហ្នឹងយល់ទេមានអីបាយទី1អូខេឲ្យខ្ញុំដើរចូលឡានបាយចាំណាវីដេអូខ្ញុំមួយ Stella លើក្រោយខ្ញុំឲ្យគាត់ធ្វើអីគាត់ធ្វើហ្នឹងបងសាដែរមានដែរខ្លះលើ Stella ហ៎ខ្លះហ្នឹងបានមិនគេស្រឡាញ់ចំហ្មងបើចាំបាច់ខ្លះបើចាំបាច់លួចស្រឡាញ់គេស្រឡាញ់ចំហ្មងសួរថាពេលដែលជួបខ្ញុំដំបូងមិនមានអារម្មណ៍មិនបងជួបខ្ញុំដំបូងណែណែតែថតហ្នឹងអាជួបដំបូងលើថតដល់ពេលបងបាយកាមេរ៉ាមកណែអារម្មណ៍នៅពេលដែលខ្ញុំជួបស្តេឡាដបងខ្ញុំមានអារម្មណ៍ថាអូកូននឹងនៅក្រៅខ្ជូកនេះបងឡើងហើយហើយខ្ញុំគិតថាគាត់សុភាពមែនតើព្រោះខ្ញុំមើលមុខគាត់ទៅដោយសារតែពេលរហ្នឹងខ្ញុំជួយរហទួស្រីឲ្យបងលូលីខ្ញុំក៏រីកបានមកណូលីណានឹងយកស្តេឡាបងស្តេឡាស្អាតមែនមុខដូចថៃយើងអូចាំបងណូលីឃើញគាត់ក៏អីនេះអញ្ចឹងតើពេលដែលខ្ញុំជួបគាត់នៅក្រៅនៅពេលដែលខ្ញុំមើលវីដេអូមើលរូបភាពគាត់រហ្នឹងខ្ញុំគិតថាគាត់សុភាពអញ្ចឹងតែនៅក្រៅក៏អសុភាពដែរឡើយញ៉ាំមិនបាក់ជូតល្អមែនអើឯងមួយទៀតបាទសំលួរទៅចប់ហ្នឹងអើយអីគេមិនបងសាវីដេអូមួយស្អីច្រើនមិនមែនតោះពេលឲ្យបាយសខានបងសាការបានបងសុំស្រឡាញ់ស្តេឡាឡើយសុំស្រឡាញ់ឡើយអូខេឲ្យគេព្រមអើសុំស្រឡាញ់ណាឥឡូវចាយើងមានស្អប់គ្នាណាចាំបាច់ទៅធំត្រូវសុំស្រឡាញ់អីត្រូវអត់យើងមានស្អប់គ្នាមានពេលណាមកចង់និយាយជួយចិត្តគ្នាមែនជួយចិត្តគ្នាមានស្អប់គ្នាណាចង់ណៃជួយចិត្តបងមែនជួយចិត្តតាជួយចិត្តហងណា
tặng ông một mà chồng không là hiểu à đẹp dương sụp lên mùi chất nhôm thiệt ơi dương sụp bài mẹn lên mùi bạc đông mà nữ pro small đôi nhôm dương sụp bài mẹn mẹn tan mẹn chú chân mẹn tan có chân mẹn nhóm chú chân dương đây đã ok nè ok à dương bị đau này cứ nhôm chóng stress hay mình ta là dương nhem chờ mẹn tan chẳng biết tăng phu hay nhôm mặt chóng stress la lăng từng ổn không ở lại bọn đặt sban đây hôm nay anh em làm bài bò rồi này anh bà phù hơi chém ấy mới nhá bờ sân chỉ hồi nãy anh em tới sọt bà phù hồi nãy đẹp 14 tiền rồi ọt tiền bài tiền cho mình ừ nhưng mà tiền bỏ đá thôi thì ổn chẳng vậy mèn hồi lại khi mong chạy sân để đang bay giờ này đang đi tao này chém á bờ sân thì sọt vào cũng này đẹp mười bốn à lấy nhân chạy còn ba ngày nào này đang ban đè đây chút nè can tí mười quay máu bộ bên đây này đây sờ lại anh muốn á ôi ngon cái mơ qua chơi máu bộ bên được đây sờ lại một lần chút muốn đâu hiện sao anh đang nghe ok tỏ là thật nằm đây kịp chụp chơi chơi nhở chơi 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 Trần của viên đây là bà em đấy. Vậy cho chủ đại. Chủ trật xem này. Yeah. Thì ok nào, chẳng chung nhưng mà nhóm thôi. Đã nhóm mình đẹp như mình Stella. Của anh quật đó là sổ phá phụ huy. Chung thế. Đây, bị đấu khỏi. Bài. Yeah. Hả? Trời ơi, bên ơi. Ông cháu bắt video nhai bắt video nhai video mua